បាក់ស្រុតច្រាំងទន្លេប៉ះពាល់ផ្ទះពលរដ្ឋ5គ្រួសារនិងទ្រព្យសម្បត្តិជាច្រើនធ្លាក់ចូលទឹកទន្លេផ្ទះសម្បែងប្រជាពលរដ្ឋចំនួន5គ្រួសារដែលសង់នៅតាមបណ្ដោយដងទន្លេតូចក្នុងឃុំពីមកោះស្រុកពីមរកខេត្តព្រៃវែងបានរងការខូចខាតដោយសារតែការបាក់ស្រុតដីច្រាំងទន្លេហើយទ្រព្យសម្បត្តិជាច្រើនក៏បានបាត់បង់ដោយសារតែធ្លាក់ចូលទៅក្នុងទឹកផងដែរលោកយាយសុកកងអាយុ77ឆ្នាំជាម្ចាស់ផ្ទះរងគ្រោះម្នាក់ក្នុងចំណោម5នាក់បានឲ្យដឹងថាដីច្រាំងទន្លេក្រោយផ្ទះរបស់គាត់នេះបានចាប់ផ្ដើមស្រុតតាំងពីថ្ងៃចុងសប្តាហ៍មកម្លេះប៉ុន្តែដំបូងវាគ្រាន់តែបាក់ដីនៅខាងក្រោមតិចមិនទាន់ដល់ផ្ទះទេទើបពួកគាត់មិនចាប់អារម្មណ៍រហូតមកដល់វេលាម៉ោង2យប់ឈានចូលព្រឹកថ្ងៃទី11មិថុនាពេលកំពុងដេកសុកស្រាប់តែឮសំឡេងបាក់ស្រិបញ័ររង្គើពេញផ្ទះហើយពេលចេញមកមើលក៏ឃើញផ្ទះបាយបង្គន់រលំបាក់ចូលទឹកអស់ទៅហើយសមត្ថកិច្ចបានបញ្ជាក់ថាគ្រោះធម្មជាតិនេះបានធ្វើឲ្យខូចខាតផ្ទះបាយចំនួន5បង្គន់ចំនួន5និងផ្ទះមួយខ្នងប្រេះហែកពាក់កណ្ដាលផ្ទះហើយក្រោយកើតហេតុម្ចាស់ផ្ទះចំនួន3គ្រួសារបានរុះរើផ្ទះទៅរកកន្លែងមានសុវត្ថិភាពនិងនៅសល់ពីផ្ទះកំពុងជួសជុលរស់នៅបន្តកន្លែងដដែលព្រោះគ្មានដីកន្លែងផ្សេងរស់នៅបើស្រឡាញ់ចូលចិត្តកុំភ្លេចជួយចុច Like Share និង Subscribe ដើម្បីបានវីដេអូថ្មីទៀតអរគុណចំពោះការចូលទស្សនាវីដេអូនេះ